ទូទាស់សេចក្តីជនជាទីមេត្រីយើងកន្លងទៅបានទទួលព័ត៌មានថានៅទីតាំងមណ្ឌលចាត់ឡៃស័កនៅក្នុងភូមិសាសនៃខណ្ឌព្រៃភ្នៅគឺជាកន្លែងដែលដាក់សម្រាប់ឲ្យអ្នកដែលធ្វើចាត់ឡៃស័ករយៈពេល14ខែដើម្បីស្វែងរកវិរុសកូវីដ19ប៉ុន្តែទីតាំងនេះក៏ត្រូវបានសម្រេចឲ្យមានការដាក់សម្រាប់ព្យាបាលផងដែរចំពោះអ្នកដែលរកឃើញថាករណីវិជ្ជមាន ກະຊວງສຸຂະພິບານໃນວະລີຍຸບມະນິຕາຍມະດອງບານສໍາຫຼາດໃຫ້ຍົກຕິດຕັ້ງມົນດົນຈັດໄລສະດິຕິນິພົມໄປນີ້ຄືຖືຊິມະນຕີ 8 ແຕ່ມະດອງສໍາລັບພິບານແນ່ຈຸງືໂຄວິດ19ຂະນະໄດ້ຕິດຕັ້ງສະຖິດໃນຂອງພູມສາເລັກສັງກັດປຣິດເພື່ອຄັນປຣິດເພື່ອດິຕິນິພົມໄປນີ້ຍັງເຄີຍຖ້າມີນບາດແນ່ໄດ້ກົງມາສໍາລັບພິບານໃຫ້ຄະນະດໍາທີ 8 ព្យាបាលអ្នកជំងឺកូវីដ-19នៅឱកាសនេះដែរឯកឧត្តមសាស្ត្រាចារ្យមុំមន្ទីររដ្ឋមន្ត្រីក្រសួងសុខាភិបាលក៏បានដឹកនាំមន្ត្រីក្រមអាវាតក្រសួងសហការជាមួយនឹងសាលារាជធានីភ្នំពេញចុះទៅពិនិត្យទីតាំងមណ្ឌលចាត់ឡៃស័កនៃរាជធានីភ្នំពេញនេះហើយមន្ទីរពេទ្យព្យាបាលជំងឺកូវីដ-19ថ្មីនេះគឺថាមានសមត្ថភាពក្នុងការទទួលព្យាបាលអ្នកជំងឺដែលមានចំនួន 500 គ្រែ ហើយទីតាំងធំទូលាយមានបន្ទប់គ្រូពេទ្យសម្រាប់ត្រៀមព្យាបាលអ្នកជំងឺគ្រប់គ្រាន់ហើយនឹងចាប់ផ្ដើមដាក់អ្នកជំងឺចាប់ពីវេលាយប់មិញតែម្ដងដើម្បីធ្វើការព្យាបាលចំពោះអ្នកវិជ្ជមានថ្មីជាពិសេសក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈតែម្ដងហើយលោកជំទាវបញ្ជាក់ដិតយុសម្បត្តិបានបញ្ជាក់ទៀតថាបច្ចុប្បន្ននេះបាទគឺថាមន្ទីរពេទ្យក៏ទទួលបានការសម្រាប់ព្យាបាលអ្នកជំងឺ COVID-19 ចំនួន4ទីតាំងដូចជានៅក្នុងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតមណ្ឌលសុខភាពចក្រងរ៉េ មជ្ឈមណ្ឌលជាតិកម្ចាត់រោគរបេងនិងហងសិនមន្ទីរពេទ្យព្យាបាលជំងឺកូវីដ-19ក្នុងមណ្ឌលចាត់ឡៃស័កនៃរាជធានីភ្នំពេញព្រែកភ្នៅហើយទន្ទឹមនឹងនោះក្រសួងសុខាភិបាលក៏បានជ្រើសយកទីតាំងថ្មីចំនួន2បន្ថែមទៀតគឺនៅក្នុងមន្ទីរពេទ្យបង្អែកជ័យជំនះខេត្តកណ្ដាលហើយនិងសាលារក្សាសន្តិភាពពហុសាសខេត្តកំពង់ស្ពឺដោយខេត្តទាំងពីរនេះអាចដាក់អ្នកជំងឺកូវីដ-19បានចំនួនដល់ទៅប្រមាណ200នាក់ឯណោះ